ភេសជ្ជៈមួយមុខនេះត្រូវជាមួយនឹងអាកាសធាតុក្តៅរសជាតិជូអែមជូអែមឈ្ងុយហើយឆ្ងាញ់អញ្ចឹងចង់ដឹងថានឹងខ្ញុំធ្វើបែបណាទៅតាមដានទស្សនាទាំងអស់គ្នាផ្លែឈើមួយមុខនេះមានឈ្មោះហៅថា Groze តែនឹងខ្ញុំវិញហៅផ្លែល្ពាក់បារាំងបងប្អូនអើយដោយសាររូបរាងវាស្រដៀងល្ពាក់នៅស្រុកយើងខុសតែពណ៌ទេប៉ុន្តែរូបរាងវាគឺប្រហែលមែនទែនណាអញ្ចឹងនឹងខ្ញុំហៅថាល្ពាក់បារាំងឈ្ងុយណាហើយឆ្ងាញ់ទៀតបងប្អូនក្លិនវាជូជូឈ្ងុយចម្លែកប្លែកអញ្ចឹងណាផ្លែឈើនៅស្រុកគេនិយាយទៅគឺថ្ងៃនេះនឹងខ្ញុំយកទៅធ្វើជាតណាប់ផងយកទៅញ៉ាំធ្វើជាម្ជូរផងរួមទាំងយកទៅធ្វើទឹកផ្លែឈើញ៉ាំផងបងប្អូនរសជាតិគឺឆ្ងាញ់ខ្លាំងមែនទែនឥឡូវមកដល់ចំការផ្ទាល់បេះនៅចំការហ្មងហើយនៅចំការរៀងថ្លៃជាងនៅផ្សារបងប្អូនផ្លែនេះបើលក់នៅតាមទីផ្សារធូរថ្លៃជាងប៉ុន្តែរសជាតិក៏ខុសគ្នាដែររសជាតិនៅផ្សារវាជូរឆ្ងាញ់ដែរប៉ុន្តែនៅតែចាញ់របស់នៅចំការវាឈ្ងុយខ្លាំងជាងហើយផ្លែល្អល្អខ្លាំងមែនទែនបងប្អូននេះនេះតាមពិតផ្លែតាមផ្សារពេលខ្លះក៏ល្អដែរបងប្អូនតែគ្រាន់តែនាងខ្ញុំចង់មកចំការផ្ទាល់អញ្ចឹងណាចង់មកបេះខ្លួនឯងផងមកកំសាន្តផងអញ្ចឹងណាហើយផ្លែល្អនាងខ្ញុំបេះច្រើនគួសមដែរមកដល់ផ្ទះវិញនាងខ្ញុំយកផ្លែ Groze ហ្នឹងមកលាងសម្អាតឲ្យស្អាតជាមុនសិនដោយសារវាផ្លែចកោមតពក់អញ្ចឹងវារៀងមានកំតិកកំទីអីនៅក្នុងនឹងដែរបងប្អូនអញ្ចឹងត្រាំទឹកទុកមួយសន្ទុះទៅប្រហែលជា 4-5 នាទីអីបាននាងខ្ញុំមកលាងសម្អាតឥឡូវនឹងខ្ញុំចាប់ដើមស្រង់ចេញតែម្ដងបន្ទាប់ពីត្រាំទុក4-5នាទីនឹងរួចចាស់ហើយក្នុងការលាងប្រើដៃថ្នមបន្តិចបងប្អូនដើម្បីកុំឲ្យផ្លែនឹងវាបែកដោយសារផ្លែនឹងគឺសបកវាសាច់វាទន់ណាស្រង់ដាក់កញ្ច្រែងឲ្យស្រស់ទឹកបន្តិចសិនបន្ទាប់មកទៀតនឹងខ្ញុំចាប់ដើមយកផ្លែ Groze នឹងមកប្រឡេះឲ្យអស់ហ่าបងប្អូននិយាយទៅគឺប្រឡេះឲ្យអស់ហ្មងមិនយើងយកទៅធ្វើជាតណាប់ឬក៏ទឹកផ្លែឈើកើតដោយសារនឹងវាមានតងរបស់វាដែរបងប្អូនឃើញទេនេះចាអញ្ចឹងហើយយើងមិនអាចធ្វើទាំងតងវានឹងបានទេយើងត្រូវប្រឡេះវាឲ្យស្អាតរួចរាល់ជាមុនសិនណាទើបយើងអាចយកទៅធ្វើរបស់ញ៉ាំផ្សេងៗបានផ្លែនិយាយពីល្អល្អបងប្អូនអើយឲ្យតែធុំក្លិនជូជូនឹងគឺថាចង់ទៅស្រក់ទឹកមាត់នឹងឯងនឹងខ្ញុំជាដំបងនឹងខ្ញុំដាក់ឆ្នាំងហើយបើកភ្លើងពាក់កដាលអត់បើកភ្លើងខ្លាំងទេពីព្រោះខ្លាចខ្លោចទេបងប្អូនហើយចាក់ផ្លែ Groze ចូលចំនួន3គីឡូចំពោះផ្លែ Groze នឹងខ្ញុំប្រើតែ3គីឡូទេសល់ប្រមាណគឺនឹងខ្ញុំទុកធ្វើជាតណាប់ហើយនឹងញ៉ាំធ្វើជាម្ជូរដែរបន្ទាប់មកកូរច្របល់វាឲ្យសព្វសាច់បន្តិចទៅចាំយើងចាក់ស្ករចូលចំពោះស្ករនឹងខ្ញុំប្រើតែ6ខាំទេក្នុងផ្លែឈើ3គីឡូហ្នឹងដោយសារថានឹងខ្ញុំយករសជាតិផ្អែមល្មមអត់ឲ្យវាផ្អែមខ្លាំងពេកទេបងប្អូនបើយើងស្ទើផ្អែមយើងអាចបន្ថែមស្ករបានពេលដែរវាទៅជាទឹកផ្លែឈើតែបើសិនជាយើងដាក់ស្ករច្រើនហ្មងវាអាចខាប់ដោយសារពេលយើងកូរលើភ្លើងវាដូចតណាប់ដែរអញ្ចឹងដាក់ស្ករមកល្មមបានហើយនៅពេលដែលបងប្អូនដាំពុះរួចរាល់កុំទាន់អាចបិទភ្លើងភ្លាមដាំទុករយៈពេល10ទៅ15នាទីទៀតដើម្បីកុំឲ្យទឹកផ្លែឈើយើងនឹងវាឆាប់ខូចដុះផ្សិតណារួចរាល់នាងខ្ញុំចាប់ដើមយកទឹកផ្លែឈើនឹងមកចាក់តម្រងយកតែទឹកទេការអត់យកទេឥឡូវនេះនាងខ្ញុំចាប់ដើមឆ្លីច្របល់ឲ្យសាច់នឹងធ្លាក់ចុះទៅក្រោមខ្លះខ្លះប៉ុន្តែសបកហើយនឹងក្របគឺអត់យកទេបងប្អូនក្របវាឃើញតែអញ្ចឹងឯងប៉ុន្តែរឹងផ្លែទុយទុយក្របរឹងកជ្រឹះនេះឥឡូវគឺរួចរាល់ហើយបងប្អូនប្រសិនបើទឹកផ្លែឈើប៉ុណ្ណឹងបងប្អូនគិតថាខាប់បងប្អូនអាចយកទៅដាំដាក់លើភ្លើងហើយបន្ថែមទឹកធម្មតាចូលទៀតបានតាមចំណង់ចំណូលចិត្តប៉ុន្តែសម្រាប់នាងខ្ញុំប៉ុណ្ណេះគឺយកឲ្យដោយសារនាងខ្ញុំត្រូវលាយជាមួយទឹកហ្គាសឬក៏ទឹកសូដាអីចឹងណាចឹងម្ល៉េះអត់ថែមទឹកទៀតទេឥឡូវនេះគឺនឹងខ្ញុំចាប់ដើមច្រកចូលក្នុងដបកែវចំពោះដបកែវមុននឹងយកមកដាក់ទឹកផ្លែឈើត្រូវប្រកាសថាស្អាតណាបងប្អូននឹងខ្ញុំតែងតែជម្រាបបងប្អូនជារឿយរឿយត្រូវស្រោចទឹកក្តៅជាមុនសិនឬក៏លាងសម្អាតនឹងសាប៊ូឲ្យស្អាតហើយដាក់ហាលថ្ងៃដើម្បីឲ្យវាងាប់មេរោគសិនណាចាចាក់ទឹកផ្លែឈើចូលរីករាល់ហើយចាប់ដើមបិទគម្របឲ្យជិតកុំឲ្យចូលខ្ចល់បើមិនជិះចូលខ្ចល់គឺវាឆាប់ខូចណាឥឡូវហ្នឹងទឹកផ្លែឈើរបស់នាងខ្ញុំគឺចាប់ចុះត្រជាក់ហើយនឹងខ្ញុំចាប់ផ្ដើមញ៉ាំតែម្ដងដាក់ទឹកកកត្រជាក់ត្រជាក់ទៅហើយចាប់ផ្ដើមចាក់ទឹក Groze នឹងចូលទៅក្នុងកែវទឹកកកហ្នឹងបងប្អូនអាកាសធាតុក្តៅអញ្ចឹងបានទឹកផ្លែឈើជូអែមបែបហ្នឹងគឺថាឆ្ងាញ់ខ្លាំងមែនទែនផ្លែឈើស្រស់ស្រស់ថ្មីថ្មីយើងធ្វើដោយដៃខ្លួនយើងគឺធានាសុវត្ថិភាពបានជាចម្បងតែម្ដងអត់មានសារជាតិគីមីដាក់បញ្ចូលតទៅសោះឈ្ងុយហើយឆ្ងាញ់ខ្លាំងណាបងប្អូនសម្រាប់បងប្អូនដែលមានផ្លែឈើជូជូយកមកច្នៃធ្វើជាទឹកភេសជ្ជៈអញ្ចឹងទៅចាគឺឆ្ងាញ់សម្រាប់ការរក្សាទុកវិញគឺបងប្អូនត្រូវទុកនៅកន្លែងដែលអត់មានពន្លឺអត់មានកម្ដៅប៉ុន្តែមិនមែនទុកនៅក្នុងទូទឹកកកទេអានេះនាងខ្ញុំមានកន្លែងទុកដាក់របស់នាងខ្ញុំអញ្ចឹងណាដោយសារទឹកផ្លែឈើនឹងបើសិនបើយើងទុកកន្លែងក្តៅគឺវាឆាប់ជូរបែកពពុះខូចទៅបងប្អូនអញ្ចឹងបើសិនបើបងប្អូនអត់មានកន្លែងអត់មានពន្លឺបងប្អូនយកទុកនឹងទូទឹកកកក៏បានដែរតែសម្រាប់នាងខ្ញុំនាងខ្ញុំមានកន្លែងទុកដាក់ផ្សេងអញ្ចឹងណានៅខាងក្រោមកៅក្រោមផ្ទះនាងខ្ញុំមកគឺវាមានបន្ទប់មួយសម្រាប់ទុកទឹកភេសជ្ជៈផ្សេងផ្សេងវាអត់ងាយខូចទេបងប្អូនចឹងម្ល៉េះហើយទឹកផ្លែឈើរបស់នាងខ្ញុំធ្វើគឺអត់ខូចទេហើយនៅពេលដែលបងប្អូនបើកវាញ៉ាំហើយវាចូលខ្ចល់យើងយកទៅដាក់ក្នុងទូទឹកកកទៅដើម្បីកុំឲ្យវាជូរផ្អោមខូចណា
ึกพลายเชอร์นี่สรุปเทอร์น่าบองปอนเลื่อนหายฉับบานยำเตี๋ยสำคัญจึงเกือกรูจีดจูไอ้มจูไอ้มช่างงานยังชิมจะชนะตึกพลายเชอร์ดำเนินรูจีดจูไอ้มจูไอ้มะบัดตึกพลายเชอร์ป้ายมองหนึ่งชิมมาเซอร์จะชนะเต้แต่บ่าเมียนจีดจูไอ้มจูไอ้มนั่งกูโจชนะเหมือนเต้นบองปอนเลยช่างงานยังนะนั่งไงบองปอนวิโตนี่คือเมียนตะปันนังเต้สังคมตาบองปอนจะชนะจุดหนึ่งชิมนาคาคราวจะมาเรียบเรียบ